Dieng ចៅឋានៈដឹកនាំរបស់បាស្អេឡូណាព្យាយាមចង់ឲ្យខ្លួនចាក់ចែងពីក្លឹប Franck Dieng ក៏ឡងមកមិនធ្លាប់និយាយអ្វីឡើយអំពីស្ថានភាពរបស់គេនៅក្នុងទីផ្សារដោះដូររដូវក្តៅកន្លងទៅពេលដែលខិតကြាកក្នុងការចាក់ចែងពីបាស្អេឡូណាហើយនៅក្នុងសម្ភាសរបស់ The European Lead កីឡាករហូឡង់រូបនេះបានបញ្ជាក់យ៉ាងច្បាស់ថាឋានៈដឹកនាំរបស់ក្លឹបបានព្យាយាមចង់ឲ្យគេចាក់ចែង Dieng បាននិយាយថាខ្ញុំមិនទោះមនុស្សទាំងនេះ អ្នកដែលចង់ឲ្យគេចាក់ចែកចែងប៉ុន្តែខ្ញុំគ្មានអវ័យត្រូវធ្វើជាមួយពួកគេនោះទេមែនហើយសម្រាប់ខ្ញុំពួកគេគឺបាសាព្រោះពួកគេដឹកនាំបាសាមិនតែប៉ុណ្ណោះឌីយ៉ងក៏បានបន្តទៀតថាគេមិនមានទំនាក់ដំណងអវ័យជាមួយឋានៈដឹកនាំរបស់ក្លឹបនោះទេឯបានបន្តថាខ្ញុំមិនដែលឃើញពួកគេនៅពេលដែលខ្ញុំនៅក្លឹបពេលប្រចាំថ្ងៃរបស់ខ្ញុំទេវិជាការពិតដែលលោកសាវីបានបើកចំហចំពោះលັດតិភាពនេះការចាក់ចែកចែងរបស់ខ្ញុំព្រោះគាត់ មិនដដែលធ្លាប់និយាយថាហ្វ្រែងគីនៅបន្តនោះទេប៉ុន្តែខ្ញុំមិនបន្តហ្សាវីឡាយខ្ញុំមិនដដែលមានអារម្មណ៍ថាហ្សាវីប្រឆាំងនឹងខ្ញុំទេហើយខ្ញុំគិតថាវាពិតជាលំបាកសម្រាប់គាត់ក្នុងការនិយាយរឿងនេះហើយចុងក្រោយឥឡូវក៏បាននិយាយបញ្ជាក់ពីស្ថានភាពអនាគតរបស់គេថាខ្ញុំរីករាយនៅបាសេឡូណានៅពេលដែលខ្ញុំបានលេងវាពិតជាអស្ចារ្យណាស់ហើយលក្ខខណ្ឌរបស់នៅទីនេះគឺល្អឥតខ្ចោះខ្ញុំមើលឃើញខ្លួនឯងនៅភាសា ខ្ញុំគ an ិតថ <Sing> ាខ្ញុំនៅទីនេះ8ទៅ10ឆ្នាំខាងមុខទៀតឆ្លើយតបទៅនឹងការចោតប្រក័ណ្ឌរបស់អតិថិជនសមាជិកឆ្នាំរបស់ AI ក្រុមនេះលោក Enrique Masip ដែលជាទីប្រឹក្សារបស់ប្រធានក្លឹបបាសាលោក Juan Laporta បាននិយាយថាក្លឹបមិនដែលពិចារណាលក់ខ្សែបំរើរូបនេះទេហើយលោក Laporta នេះឲ្យដែលជាអ្នកព្យាយាមចង់រក្សាដីយ៉ងឲ្យបន្តនៅក្លឹបបើទោះបីជាពួកគេប្រឈមនឹងស្ថានភាពសេដ្ឋកិច្ចដ៏លំបាកយ៉ាងណាក៏ដោយ